បសន្តែមនុស្សចិត្តសាវានៅពេលនេះចង់ប្រាំថាព្រមម្នាក់នេះឈឺចិនស្លាប់ហើយអូនលឺទេមានលឺទេសំឡេងទាំងភ្នែកនិងស្រងហូអែនអ្វីចិនអូនគ្មានអាសូដេកមិនយល់ចិត្តបងផងស្រីប្រងម្នាក់នេះចិនស្លាប់ហើយចិនស្គួនហើយពេលនឹងដល់ថ្លៃក្លាយខ្លួនជាមនុស្សអងដំឡៃក្នុងរឿងស្នេហាលោកចិនដៃវិលវិញបានទេលោកនឹងបងដូចមុនបានទេបើអូនមិនតន់មាននាងថែប្រលំរងបងបងនៅតែបារម្ភពីអូនខ្លាចអ្នកថ្មីNo.
អ្នកថ្មីគេធ្វើបាបស្ងួត